បាទពាក់ព័ន្ធទៅនឹងនៅខាងខេត្តតាកែវវិញរងបាទបន្ទាប់ពីទូករណីឆ្លងជំងឺជ្រូកនៅវៀតណាមឈ្មួញកាន់តែសម្រុកនាំចូលដោយខុសច្បាប់ដោយគ្មានញញើតរយៈពេលជាង1អាទិត្យកន្លងមកនេះមន្ត្រីជំនាញការិយាល័យផលិតកម្មនិងបស្ពេទ្យខេត្តតាកែវបានបង្ក្រាបការនាំសត្វជ្រូកចូលពីប្រទេសវៀតណាមដោយខុសច្បាប់បានជាបន្តបន្ទាប់ក្រមបទជាពីលោករដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាពិសេសបាទគឺការដាស់តឿនពីលោកអភិបាលខេត្តតាកែវផ្ទាល់តែម្ដងដោយមានការណែនាំពីសំណាក់លោករដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីករណីទូសឆ្លងជំងឺជ្រូកនៅប្រទេសវៀតណាមដែលធ្លាប់មានកន្លងមកថ្មីៗនេះមន្ត្រីនៃការិយាល័យព្រឹត្តកម្មនិងបស្ពេទ្យខេត្តតាកែវបានបើកយុទ្ធនាការបង្ក្រាបការនាំសត្វជ្រូកចូលពីប្រទេសវៀតណាមយកមកកាប់សាច់លក់នៅលើទីផ្សារស្រុកខ្មែរដោយខុសច្បាប់រហូតចាប់បានសត្វជ្រូកដែលឈ្មោះលួចនាំចូលជាបន្តបន្ទាប់លោកថៃលីប្រធានការិយាល័យព្រឹត្តកម្មនិងបស្ពេទ្យខេត្តតាកែវបានឲ្យដឹងនៅព្រឹកថ្ងៃទី29ខែមីនានេះថារយៈពេលជាង1អាទិត្យគិតមកត្រឹមថ្ងៃនេះលោកបានដឹកនាំមន្ត្រីជំនាញលោកធ្វើការបង្ក្រាបបានសត្វជ្រូកដែលឈ្មោះលួចនាំចូលពីប្រទេសវៀតណាមចំនួន3លើកដែលមានសត្វជ្រូកសរុប36ក្បាលលោកប្រធានការិយាល័យព្រឹត្តកម្មនិងបសុពេទ្យខេត្តតាកែវបានបញ្ជាក់ថាសត្វជ្រូកដែលលោកបង្ក្រាបបានពីឈ្មោះលួចនាំចូលដោយខុសច្បាប់កន្លងមកនេះលោកបានបូមឈាមយកទៅពិសោធន៍រួចហើយជាលទ្ធផលគឺมันមានទុកនិរោគដែលបានផ្ទុះឡើងនៅប្រទេសវៀតណាមនោះទេហើយបច្ចុប្បន្នសត្វជ្រូកដែលមន្ត្រីជំនាញមកក្រាបបាននោះកំពុងរក្សាទុកនៅការិយាល័យផលិតកម្មនិងបសុពេទ្យខេត្តតាកែវរងចាំម្ចាស់ចូលខ្លួនមកដោះស្រាយតាមនីតិវិធីបាទគេថាស្របពេលណាល្បីណាស់ខាងតាកែវបាទខាងស្របចូលស្របពេលដែលប្រទេសវៀតណាមកំពុងតែផ្ទុះនៅជំងឺជ្រូកបាទបែជាឈ្មោះខ្មែរខំសង្វាតណាបាទដែលគ្មានសតិសម្បញ្ញៈគ្មានបេះដូងជាខ្មែរបែជាព្យាយាមនាំសត្វជ្រូកចូលដោយមិនមានការត្រួតពិនិត្យពីខាងកម្មគនត្រូលទេបាទតើទង្វើរបៀបនេះបងប្អូនប្រជាពលរដ្ឋអាចទទួលយកបានទេសួរថាហេតុអ្វីបានជាសត្វជ្រូកទាំងនេះมันពិនិត្យនៅតាមព្រំដែនមុននឹងយកចូលមកក្នុងប្រទេសកម្ពុជាមិនយកចូលក្នុងដល់ទីរួមខេត្តតាកែវបាទចុះហេតុអីបានជាមកដល់ទីរួមខេត្តតាកែវហើយបានជាខាងបងបងមន្ត្រីបាសុខាភិបាលនេះណាគាត់ចាប់គាត់យកមកពិនិត្យចុះខាងខាងគនត្រូលនឹងក៏អត់ចេះពិនិត្យឬក៏យ៉ាងម៉េចបាទពេលខ្លះហ្នឹងបងបងដឹងហើយថាបងបងដើម្បីគ្រួសារដើម្បីកាពះប៉ុន្តែគួរតែគិតថាកាពះរបស់បងម្នាក់របស់គ្រួសារផោះបង2 3នាក់តាក់ពួករបស់បងមួយក្រុមតើបានបំផ្លាញសុខភាពបងប្អូនប្រជាពលរដ្ឋខ្មែរប្រមាណ100នាក់ប្រមាណ1000នាក់បាទទៅហើយតើលោកស្រុនជឿជាក់ថាបងប្អូនប្រជាពលរដ្ឋជឿជាក់ថាជ្រូកដែលគេយកមកពីខាងវៀតណាម100ក្បាលខាងប៉ាសុខព្យាបាលគាត់ចាប់បាន100ក្បាលអត់ខ្ញុំគិតថាมันអាចទេណាបាទព្រួយកាលណាជ្រូកច្រើនខាងកម្លាំងគាត់ចុះត្រួតពិនិត្យគោវាអាចច្រឡប់ប្រហោងបាទมันអាចថាបើត្រឹម4-10ក្បាលអាចត្រួតពិនិត្យបានវត្តអនអញ្ចឹងកុំចាំដល់ជ្រូកដែលមានរោគដែលមានជំងឺมันបានពិនិត្យចូលមកចរាចរក្នុងទីផ្សារខេត្តតាកែវហើយណាបាននាំគ្នាចាប់បាននាំគ្នាយកមកពិនិត្យបាទរឿងនេះបើគិតទៅគឺជាបាទរឿងដែលហួសពេលបាត់ទៅហើយដល់ស្រុនណាតាមពិតករណីឈ្មោះដែលនាំជិះពីវៀតណាមហ្នឹងនៅខាងច្រកតាកែវហ្នឹងឃើញថាកើតឡើងដដែលដែរបងឃើញថាមិនទាន់ឃើញមានជំនាញណាហ៊ានចាប់មកក្រាបពីព្រំដែនឬក៏អាចទប់ស្កាត់បានល្អសោះបាទហើយជាពិសេសហ្នឹងគឺមួយរយៈខ្លីដែលករណីទូសមេរោគនៅវៀតណាមនៅតែឃើញនៅតែមានអ្នកលួចយកចូលបានដីសាយដីសាធម្មតានៅប្រទេសគេកាលណាមានផ្ទុះឬមានរោគសត្វអញ្ចឹងគឺគេដល់សវត្តនាំចេញកាលណានាំចេញគេឲ្យតម្លៃថោកខ្មែរយើងក៏នោះថោកយកចូលមកចំណេញកប់ក្តោតតែគាត់ឲ្យបានគិតពីផលប្រយោជន៍ឬក៏គិតពីសុខភាពរបស់ប្រជាពលរដ្ឋទេ
ำคัญเอาแต่บานกระทาลุยหรือโกกระทาจะพอไปเจ้าแต่ขนมแต่ครูนก็หรือโกพอไปเจ้ากลุ่มครูซาหรือบอกก่อนบานชนะสมกอดกระลาเวียนบาดเจ็บสักคือชมวยขมายบานคือสลังนะครูนสำหรับสักคือมันเนี่ยมันเนี่ยคือสลังนะគេក្រាន់តែនៅក្នុងប្រទេសគេរកឃើញថាមាននៅជ្រូកដែលមានជំងឺបាត់សំវាតយកចេញដើម្បីកុំឲ្យប្រជាពលរដ្ឋគេបាត់ឈឺថ្កាត់ណាមួយគាត់ឆ្លងមេរោគណាឬក៏ឆ្លងមេរោគណាមួយពីការបរិភោគនៃសត្វជ្រូកនៃការចិញ្ចឹមជ្រូកឬក៏ប៉ះពាល់ផ្ទាល់ជីវិតនឹងជ្រូកប៉ុន្តែមកងាកមើលបុគ្គលមួយចំនួនដែលគាត់គ្មានបែរដូងជាខ្មែរទោះបីដឹងជាជ្រូកនឹងជ្រូកមានជំងឺក៏ដោយទោះបីដឹងជាជ្រូកនឹងជាជ្រូកដែលបងប្អូនប្រជាពលរដ្ឋហូបនឹងកាត់អាយុរបស់គាត់ឬក៏មានបញ្ហាសុខភាពពោះវៀនកាពះយ៉ាងណាក៏ដោយក៏គាត់មិនខ្វល់ពីអាយុជីវិតបងប្អូនប្រជាពលរដ្ឋដែលឈាមជ័រជាមួយគ្នាទេបាទយកមកលក់យកមកកាប់សាច់អាយបងប្អូនជាប្រត់ហូបតើអាណាទៅពាក្យដែលបាត់ថាបេះដូងជាខ្មែរបាត់តាអស់ទៅបាទណាបាត់តាអស់ទៅគាត់សบายចិត្តមែនទេទៅពេលតែគាត់បានលុយពីរបស់ដែលគេលក់ថោកថោកយកមកបំផ្លាញសុខភាពបងប្អូនជាប្រត់បាទនេះយើងមិនតាន់និយាយទៅដល់បន្លែផ្លែឈើផ្លែឈើឬក៏យើងមិនតាន់និយាយទៅដល់ចង្គង់មន់ចង្គង់ទាស្លាមមន់ណែនាំចូលពីក្រៅប្រទេសផងបានឈ្មោះមួយចំនួនឲ្យតែរបស់ថោកយកមកឲ្យខ្មែរបរិភពហ៎ទោះបីជាមានអ្នកស្លាប់ដោយសារអ្វីដែលគាត់យកមកពីក្រៅប្រទេសក៏ដោយក៏គាត់មិនខ្វល់បានព្រោះថាមិនមែនជីវិតគ្រួសាររបស់គាត់មិនមែនជីវិតបាក់ពួររបស់គាត់ប៉ុន្តែគ្រាន់តែចង់ប្រាប់បងវិញថាមនសិការខ្មែររបស់បងមិនដឹងតែត្រូវអីស៊ីអស់ទេណាមិនដឹងតែត្រូវអីស៊ីអស់ទេប្រទេសមួយចំនួនគេព្យាយាមណាគេថែរក្សាអ្វីដែលជាខ្មែរស្រឡាញ់ខ្មែរណាប៉ុន្តែឯងវិញណាគឺបងប្អូនមួយចំនួនហ្នឹងគឺយ៉ាក់តែម្ដងថារកលេខដាក់គ្មានណាស្រុនណាបាទដោយសារជួនកាលដោយសារគាត់ត្រូវការចំណូលបាទគាត់ត្រូវការជីវភាពប្រសើរដល់ជួនត្រូវការការប្រកួតប្រជែងទីផ្សារដូចចឹងគាត់មិនសូវគិតទៅលើផលប្រយោជន៍សុខភាពរបស់បងប្អូនជាពលរដ្ឋរបស់បងប្អូនខ្មែរទេបាទចឹងសំខាន់ឲ្យតែគាត់គួតចេញរកលុយបានច្រើនគេបាទថាហើយរឿងទីផ្សារសត្វជ្រូកស្រុកខ្មែរគឺចឹងណាបើនៅក្នុងទីផ្សារក្នុងស្រុកវាថ្លៃចឹងបើបានទំនិញក្រៅស្រុកមកវាថោកហើយលក់បានថោកជាងគេហើយចឹងគាត់ដាច់ចឹងណាដាច់ចំណូលរបស់គាត់គាត់បានច្រើនគាត់គិតចឹងបាទមកក្នុងនាមបងប្អូនវិជាពលរដ្ឋឬក៏លោកស្រុនឬក៏ខ្ញុំទៅផ្សារទិញនៅសត្វជ្រូកគេសួរថាសាច់ជ្រូកមានជំងឺដាក់គីឡូ1000ហើយសាច់ជ្រូកអត់ជំងឺមួយគីឡូ2000អញ្ចឹងខ្ញុំសួរថាលោកស្រុនហូបមួយណាខ្ញុំច្បាស់ជាយកអត់ជំងឺរតនាបាទណាណាយកសាច់ដែលមានជំងឺហើយយើងតែងទេប៉ុន្តែវាណាស់តាអ្នកលក់មិនដាប្រាប់អញ្ចឹងគេថាហ៎នេះអាសាច់យ៉ាងអន់តិចគីឡូ1000សាច់ល្អ2000តែយើងមិនដឹងថាសាច់អន់ហ្នឹងជាសាច់ជ្រូកវៀតណាមឬក៏សាច់ជ្រូកខ្មែរទេសូម្បីតែខ្ញុំទៅទិញមួយថ្ងៃមុនព្រោះតាអមន់ដតណាថាហោមន់មន់ចឹមបើ1គីឡូ18000ហើយមន់ខ្មែរ1គីឡូ23000ហាអមន់មន់ស្អីគេនោះអមន់ថត់ថត់ធំធំនោះនឹងមន់ស្អីអានោះបីសាហ៎មិនបីសាហ្នឹងបើអមន់បីសាទៅ18000អីហីបលសាចុះសល់15000ហាអមន់ហ្នឹងធំធំណាប៉ុន្តែតែ15000ទេតែបើសិនយើងតថ្លៃទៀតទៅ12000គូលូអោយតែតែវាមិនដឹងថាជាមន់បែបម៉េចអញ្ចឹងអញ្ចឹងដល់អញ្ចឹងយកអីអញ្ញើដែរដូចមន់នេះសាច់ធំធំដល់យើងនឹកឃើញថាគេបោះក្នុង Facebook page អាសាច់មន់គេចាក់ថ្នាំប៉ោប៉ោអីមើលទៅដំណងដល់បាទអញ្ចឹងគូយើងបងប្អូនជារត់គូតែគិតលើចំណុចសុខភាពនំដែរបាទ